កុំអាលអស់សង្ឃឹមនៅថ្ងៃខ្លះយើងមានអារម្មណ៍ថាហត់នឿយខ្លាំងបរាជ័យអស់កម្លាំងខ្លាំងស្មុគស្មាញខ្លាំងឯកាខ្លាំងហើយយើងមិនអាចរៀបរាប់នៅរឿងដែលកប់ទុកក្នុងចិត្តចេញមកបានប៉ុន្តែវាក៏មានថ្ងៃខ្លះទៀតដែលយើងមានអារម្មណ៍ល្អសើចញញឹមកក់ក្ដៅស្រស់ស្រាយជោគជ័យទទួលបានការគាំទ្រលើកទឹកចិត្តពីមនុស្សនៅក្បែរខ្លួនថ្ងៃដ៏ភ្ញាក់ផ្អើលដែលយើងក្រោកចេញពីដំណេកជាមួយអារម្មណ៍ដ៏ល្អស្រស់ពេញមួយថ្ងៃដែលទទួលបានដំណឹងល្អដែលយើងនឹងរងចាំយើងមានថ្ងៃជាច្រើនដើម្បីរស់នៅនិងឆ្លងកាត់អារម្មណ៍ទាំងអស់នោះគឺអារម្មណ៍ល្អនិងអារម្មណ៍សៅហ្មងយើងអាចតស៊ូរស់បានព្រោះយើងមានគោលដៅជីវិតមាននៅក្តីសង្ឃឹមក្នុងចិត្តការតស៊ូវាមិនមែនសុទ្ធតែជោគជ័យការរងចាំវាមិនមែនសុទ្ធតែទទួលបានលទ្ធផលល្អឡើយប៉ុន្តែបើយើងបោះបង់ថ្ងៃទាំងនោះយើងនឹងជ្រើសរើសយកវិធីបញ្ចប់រឿងគ្រប់យ៉ាងដោយការស្លាប់យើងនឹងបាត់បង់ឱកាសគ្រប់យ៉ាងសូម្បីតែឱកាសត្រូវរស់បន្តទៀតសម្រាប់ទទួលរឿងល្អដែលមិនទាន់មកដល់សូមកុំអស់សង្ឃឹមចំពោះថ្ងៃអាក្រក់ប៉ុន្តែសូមញញឹមដើម្បីស្វាគមន៍ថ្ងៃដែលល្អនឹងមកដល់សម្រាប់យើង